ចំណែកឯសមត្ថកិច្ចនៅក្នុងខណ្ឌដូនពេញបានចុះប្រមូលស្ត្រីរកស៊ីផ្លូវភេទបានចំនួន19នាក់នៅម្ដុំវត្តភ្នំសមត្ថកិច្ចខណ្ឌដូនពេញដឹកនាំដោយលោកឈឹមឌីណាអភិបាលរងសហការជាមួយនឹងលោកលៀបប៊ុនធឿនប្រធានសង្គមគិច្ចនិងលោកមាសសម្បូរអនុប្រធានសណ្ដាប់ធ្នាប់បានធ្វើការចុះប្រមូលស្ត្រីរកស៊ីផ្លូវភេទចំនួន19នាក់នៅក្នុងនោះមានបារម្ភម្នាក់បញ្ជូនទៅធ្វើការអប់រំហេតុការណ៍នេះបានកើតឡើងវេលាម៉ោង 21:20 នាទីយប់ថ្ងៃទី23ខែសីហាឆ្នាំ2013ត្រង់ចំណុចសួនកំសាន្តវត្តភ្នំស្ថិតក្នុងសង្កាត់វត្តភ្នំខណ្ឌដូនពេញលោកឈឹមឌីណាបានបន្តថាស្ត្រីរកស៊ីផ្លូវភេទនេះត្រូវបានបញ្ជូនទៅមន្ទីរសង្គមគិច្ចដើម្បីធ្វើការអប់រំនិងលុបបំបាត់នៃការជួញដូរផ្លូវភេទ។